បាទសួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាសារជាថ្មីម្ដងទៀតហើយជាមួយនឹងវីដេអូមួយនេះដែលខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពាក់ព័ន្ធជាមួយទៅនឹងការប្រើប្រាស់ syntax ក៏ដូចជាការប្រើប្រាស់ comment នៅក្នុង Python បើនិយាយទៅ syntax គឺជាក្បួននៃការសរសេររូបមន្តបាទយើងអាចនិយាយថាក្បួននៃការសរសេរ code បាទក្បួននៃការសរសេរ code នៅក្នុង Python តើនៅក្នុង Python ហ្នឹងគេសរសេរ code បែបម៉េចបាទអញ្ចឹងគេសិតតែមានក្បួនរបស់គេហើយតោះកុំឲ្យខាតពេលវេលាយូរយើងទៅទាំងអស់គ្នាអញ្ចឹងដំបូងឡើយខ្ញុំមាន folder ចាស់របស់ខ្ញុំគឺឈ្មោះថា learn python អញ្ចឹងខ្ញុំចូលទៅបើក learn python folder ហ្នឹងមកខ្ញុំបើក VS Code ហើយខ្ញុំចូលទៅកាន់ file ហើយ open folder អញ្ចឹង select មកនៅលើ desktop ខ្ញុំបានដាក់នៅលើ desktop ហើយ select មក python select វាអូខេអញ្ចឹងវានៅនេះ learn python folder ហ្នឹងអញ្ចឹងបងប្អូន click កន្លែងនេះមកបាទដូចរាល់ដងអញ្ចឹងយើង click កន្លែងនេះដើម្បីបង្កើត file ថ្មីបាទអញ្ចឹងខ្ញុំចុចទៅលើកន្លែងហ្នឹងខ្ញុំដាក់ឈ្មោះវាថា python underscore syntax ណា syntax .py បងប្អូនកុំភ្លេច .py .py ហ្នឹងគឺសំដៅទៅលើប្រភេទ file python បាទអញ្ចឹងយើងចាប់ផ្ដើមសរសេរមកតើ syntax គឺយ៉ាងម៉េចបាទឧទាហរណ៍ថាខ្ញុំសរសេរ print ណា print ហើយ hello world ឧទាហរណ៍អញ្ចឹងណាអញ្ចឹងពេលដែលខ្ញុំសរសេរហើយខ្ញុំរ៉ាន់អូខេខ្ញុំរ៉ាន់បានអាហ្នឹងខ្ញុំរ៉ាន់ទៅយើងឃើញលទ្ធផល hello world ណាឃើញទេក៏ប៉ុន្តែជាមើលខ្ញុំវាយមួយទៀតខ្ញុំដាក់ print ខ្ញុំដាក់ this is my first program ឧទាហរណ៍អញ្ចឹងចុះអញ្ចឹងពេលខ្ញុំ save បងប្អូនឃើញ error ឃើញ error បាទអញ្ចឹងក្នុងភាសា program ណាគឺមិនអីទេការចូលបន្ទាត់ការអីហ្នឹងគឺគ្រាន់តែធ្វើឲ្យយើងងាយស្រួលអានកូដទេក៏ប៉ុន្តែនៅក្នុង Python គឺអត់បានទេការចូលបន្ទាត់នេះគឺបញ្ហាបាទការចុះបន្ទាត់គឺជាបញ្ហាបងប្អូនទៅយកកន្លែងហ្នឹងអញ្ចឹងអានេះបងប្អូនមិនបាច់ run ទេ run ក៏ដឹងតែ error ហើយបើយើង run ទៅវាប្រាប់ error យើងថាម៉េចឥឡូវយើង run ទាំងអស់គ្នាបងប្អូនចូលទៅ run មកណាហើយយើងយក run without debugging អីចឹងមកណាអូខេអញ្ចឹងយើងចូលទៅ run without debugging ហើយចាំយើងមើល message វាប្រាប់ថាម៉េចនេះវាដាក់ indentation error បាទអញ្ចឹង indentation ហ្នឹងប្រែថាម៉េច indentation មានន័យថាការចូលបន្ទាត់អញ្ចឹងនៅក្នុង Python ការចូលបន្ទាត់គឺ matter មានបញ្ហាយើងត្រូវចូលបន្ទាត់ឲ្យត្រូវតាមក្បួនរបស់វាបាទអញ្ចឹងបើយើងទាញដាក់មកអញ្ចេះវិញពេលដែលយើង run ទៅអូខេ control F5 ដើម្បី run ណាអូខេឃើញទេអញ្ចឹងវាលែង error ហើយកន្លែងហ្នឹងបាទវាបើនិយាយទៅវាខុសពីភាសាដទៃបើភាសាដទៃការចូលបន្ទាត់អីវាគ្រាន់តែធ្វើឲ្យងាយស្រួលអានតែប៉ុណ្្នឹងឯងមែនទេអញ្ចឹងឥឡូវខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាបន្តិចនៅក្នុង Java អត់ប្រកាន់បងប្អូនចូលបន្ទាត់មកក៏អត់បញ្ហាដែរបាទឥឡូវខ្ញុំចូលមកបើក terminal តែឥឡូវខ្ញុំប្រើ CMD មកខ្ញុំបើក terminal command prompt ហ្នឹងអូខេឥឡូវខ្ញុំចូលទៅកាន់ desktop computer របស់ខ្ញុំអញ្ចឹងខ្ញុំ CD មកបើបងប្អូនអាចចុចម៉ៅទៅក៏បានដែរតែខ្ញុំចង់ប្រើ comment ហ្នឹងអាហ្នឹងវាងាយស្រួលដែរយូរទៅនឹង start ហើយអញ្ចឹងខ្ញុំចូលទៅកាន់ desktop អញ្ចឹងខ្ញុំមើលនៅលើ desktop ខ្ញុំវាយ comment dir មកដើម្បី list មើលតើមាន folder អីខ្លះនៅលើ desktop របស់ខ្ញុំអញ្ចឹងខ្ញុំមើលមាន Python ណា learn Python មួយជា directory ហើយ directory នេះគឺសិតតែhideយើងមកអត់ឃើញទេអញ្ចឹងឥឡូវខ្ញុំប្រើ comment មួយទៀតដើម្បីបង្កើត folder ខ្ញុំដាក់ mkdir បាទ mkdir ដក clear មកឈ្មោះ folder ខ្ញុំដាក់ learn java ឧទាហរណ៍អញ្ចឹងចុះអញ្ចឹង enter អញ្ចឹងបន្ទាប់មកខ្ញុំ list មើល directory គឺមាន2បាទ learn java ហើយនិង learn python អញ្ចឹង desktop ខ្ញុំមាន2 folder ឥឡូវខ្ញុំចូលទៅកាន់ folder មួយទៀតគឺ learn java អូខេហើយ enter cd ចូលទៅដល់ learn java ជាមួយខ្ញុំ list មើលតែមាន file អីអត់ខ្ញុំវាយ ls មកអត់មាន file អីទាំងអស់អានេះអត់ស្គាល់ទេបាទយើងអាចវាយ dir អញ្ចឹងមកគឺអត់មានអីទាំងអស់ឥឡូវខ្ញុំ
បង្កើត file មួយឈ្មោះថា main.java Java file មាន file extension .java អញ្ចឹងខ្ញុំគ្រាន់តែវាយដាក់ថា type null ហើយខ្ញុំដាក់ឈ្មោះ file ហ្នឹងខ្ញុំដាក់ថាmain.java អញ្ចឹងចុះណាអញ្ចឹងខ្ញុំទៅលិះមើល file ហ្នឹងណាឃើញទេវាមាន main.java ឥឡូវខ្ញុំចង់បើកជាមួយ notepad ខ្ញុំគ្រាន់តែវាយ notepad ហើយវាយឈ្មោះ file ហ្នឹងមកអញ្ចឹង notepad របស់ខ្ញុំនឹង load ឡើងអញ្ចឹងមកដល់កន្លែងនេះយើងទៅសេ code Java បានណាអូខេឧទាហរណ៍ខ្ញុំដាក់ public class main អញ្ចឹងបងប្អូនមិនបាច់ខ្វល់ទេនៅក្នុង Java ចង់ចូលបន្ទាត់ប្រមាណក៏បានអត់បញ្ហាវាអត់មាន error តែម្ដងអញ្ចឹងខ្ញុំ public static void main string args បាទអញ្ចឹងនៅក្នុង Java សេរៀងច្រើនតិចដើម្បី print message មួយខ្ញុំដាក់ print system out .print ln ណាអូខេខ្ញុំដាក់ hello world អញ្ចឹងមកអូខេអញ្ចឹងឃើញនៅក្នុង Java បងប្អូនចង់ដក clear មិនក៏បានចង់ដក clear មិនក៏បានណាអត់បញ្ហាអូខេឥឡូវខ្ញុំ save file ហ្នឹងហើយខ្ញុំចូលទៅ run file ហ្នឹងបងប្អូនត្រូវដឹងថា Java វាប្រើ compiler វាអត់ប្រើ interpreter ដូច Python នេះអញ្ចឹងដំបូងបងប្អូនចង់ run file ហ្នឹងបងប្អូនត្រូវវាយថាត្រូវ compile វាសិនអញ្ចឹងដើម្បី compile យើងវាយ Java C ហើយឈ្មោះ file ហ្នឹង main.java អញ្ចឹងយើង success ហើយអញ្ចឹងបន្ទាប់មកបងប្អូនគ្រាន់តែវាយ Java main អញ្ចឹងមកហើយយើង run ទៅឃើញ hello world ឃើញទេអញ្ចឹងបងប្អូនចង់ដក clear មិនក៏អត់បញ្ហាដែរ Java វាអត់ប្រកាន់នេះក៏ប៉ុន្តែ Python គឺប្រកាន់ខ្លាំងណាស់វាត្រូវតែមាន block ត្រឹមត្រូវរបស់វាតនេះកន្លែងហ្នឹងឥឡូវឧទាហរណ៍ថាអញ្ចេះខ្ញុំចូលបន្ទាត់ទាំងពីរឃើញ error បាត់ហើយវាអត់ឲ្យធ្វើអញ្ចឹងទេក៏ប៉ុន្តែបើសិនជាយើងដាក់វានៅក្នុង block មួយគាត់ថាខ្ញុំ define ជា function ណា define function មួយឈ្មោះថា test ឧទាហរណ៍អញ្ចឹងចុះអញ្ចឹងខ្ញុំ define function មួយហើយខ្ញុំដាក់វានៅក្នុងហ្នឹងគេមានន័យថា code នេះអត់ error ទេដោយសារតែវាស្ថិតនៅក្នុង block ជាមួយនឹង function test នេះឃើញទេអញ្ចឹងវាប្រកាន់មែនតើហើយឧទាហរណ៍មួយទៀតខ្ញុំមាន list បាទ list number ស្មើនឹងប្រមាណឧទាហរណ៍ថា1 2 3ចុះអញ្ចឹងបើសិនជាខ្ញុំវាយ for item in list num ឧទាហរណ៍ណា list num អញ្ចឹងខ្ញុំត្រូវតែដាក់វា print នៅខាងក្នុង block នៃ if នៅក្នុងនៃ for នឹងសំទោសអញ្ចឹងខ្ញុំឲ្យ print item ឃើញទេអត់ error ទេក៏ប៉ុន្តែបើសិនជាបងប្អូនដាក់មកអញ្ចឹងវាប្រកាសជា error ហើយអញ្ចឹងមានន័យថាការចូលបន្ទាត់គឺត្រូវតែសុក្រិតមែនតើនៅក្នុង Java សំដៅនៅក្នុង Python ហើយចុះបើវាប្រកាន់ការចូលបន្ទាត់បែបហ្នឹងយើងគួរតែចូលបន្ទាត់ម្ដងប្រមាណដើម្បីបញ្ជាក់ថាវានៅក្នុង block ណាមួយនៃ code បងប្អូនទាំងអស់គ្នាអាចចូលបន្ទាត់យ៉ាងហោចណាស់ក៏មួយ space bar ដែរណាយើងចុច space bar មួយមកយើងចូលបន្ទាត់មក space bar មកវាលែង error អូខេក៏ប៉ុន្តែជា recommend យើងគួរតែចុចមួយ tab ទៅមួយ tab ហ្នឹងស្មើនឹង space 4 ដង1 2 3 4ឬក៏ស្មើនឹងមួយ tab មើលទៅស្អាតណាចុចមួយ tab ទៅអូខេអញ្ចឹងមើលទៅ code យើងវា readable អញ្ចឹងយើង run លែងមានបញ្ហាពេលដែលបងប្អូន run បាទ control F5 មកឃើញទេអញ្ចឹងវា print list item ហ្នឹងមកហើយឃើញទេបាទហើយឥឡូវសាកបងប្អូនដាក់នេះនៅក្រៅ block វាវិញចាំមើលបងប្អូន run ទៅមានអីកើតឡើង control F5 វានឹងប្រាប់ error message មកនេះ indentation error បាទអញ្ចឹងតណាកន្លែងហ្នឹងបងប្អូនទាំងអស់គ្នាអញ្ចឹងយ៉ាងហោចណាស់ក៏ space ចុច space bar មួយដែរតែ recommend គឺមួយ tab ចុច tab នឹងស្មើនឹងចុច space bar 4 ដងនៅលើ keyboard របស់យើងអាហ្នឹងគឺមើលទៅវា readable វាមើលទៅ code យើងមានសណ្ដាប់ធ្នាប់តណាកន្លែងហ្នឹងអូខេតោះចំណុចមួយទៀតតាក់ទងជាមួយទៅនឹងការប្រើប្រាស់ command បាទ command ហ្នឹងគឺជាអីគេទៅសេបែបនេះណា comment ណា comment ហ្នឹងនិយាយទៅវាគ្រាន់តែថាបញ្ជាក់ប្រាប់
dương tha anh đang code mà block nâng cái trong tờ CPA ấy chẳng á để xa té comment cứ việc run để ưu thó là ưu thó khi nhom lục anh ấy cháu hay nhom đạn chè run làng mình hay chỉ mới dừng run đấy vì phải có chỉ chỉnh từng pí mà này dừng châu tờ run hay run without debugging đấy vì phải có chỉ chỉnh hello world this is my first program chẳng việc đá nè có phải chỉ mới nhom comment đầm bay comment mong ôn cho nèสัญญาตรงจุดนี่มั้งเงี้ยสัญญาตรงจุดนี่จังไปได้บางคนด่าคอมเมนต์จะให้วิอัดตำนาการแต่อันนี้ไม่ได้ท่าวิสกิปอันนี้มวยบ้าได้วิเปรียบติดเชียคอมเมนต์จังไปได้บางคนรันกระไลคอมเมนต์นี้กระไลคอมเมนต์นี้คือประกอบเชียอัดตำนาการคือวิตำนาการแต่นี้จังไปบางคนรันมั้งเงี้ยเคยวิจัยแต่ this is my first programจังยัยมาลองติดคอมเมนต์คือปลาสำหรับบองหานทานั่งจ้อง JPA แต่ปัญหาไงโอเคจังthis is one line comment man comment เนี่ยนะ comment โอเคบางคนจ้องด่า comment เดี๋ยวนะ this is the second line comment เห็นไหมไปได้ยังรันtớiคือวิอัดปัญหาใหญ่ต่างอ๋อเห็นไหมวิรันtớiอันนั้นได้อัด comment เลยโอเคให้มวยติดให้จะบอสันจีขยมคอมเมนต์แหละกันนะถ้าจ้องคอมเมนต์มาลองจานประตอดจ้องคอมเมนต์มาลองจานประตอดแต่เธอถือไม่จังอุตตาขมิ้นจานประตอดอุตตา this is multiple lines comments you can do this in Python this is my comments ไอ้จังงั้นนะโอเคจังนำไป comment multiple line จ้ะบองปอนเถิดด่าเวียในขนมนี้ยังปราสัญญาบ่า apostrophe จำนวนใบดองให้บัด apostrophe จำนวนใบดองวิ่งมวยปีใบแค่นี้จังเป็นนั้นบองปอนจ้องจ่อประตอดมากับบ้านจ้องตัวเซ่มากับบ้านnàyปปอนnàyเอาแต่ทัดในขนมสัญญาทมิงกระโดดใบนั้นคือวิจิ comment นะโค้ดใบยืงออดรันนี่อะไรอุตตาFriends อันเช่นมั้ง Welcome to Python อุทธรณ์นะจังไปได้บองปอนร้านมีประกอบจิตใจเนี่ยมาประตวดเนี่ยแต่อันนี้คือแรงใจเนี่ยได้ซาแต่วิทัดในขนมของมัน multiple line บองปอนจ้องตัดเส้นมากับบ้านไหน I want to get $2ไอ้จังงั้นนะโอเคจังไปได้ร้านมั้งเคยไหม Welcome to Python แต่ปนังจังบองปอนอยู่แล้วนะ comment บองปอนอาจตราสัญญาจดใบหนึ่งกับบ้านหรือมวยก็จดเนี่ยอาจจดนี่ฮะเนี่ยบองปอนยังด่าสัญญาทมิงกันดอลสัญญาทมิงกันดอลนั้นจำนวนใบโดยขี้เหนียวมั้งก็วิจัดตุกท่าเชีย comment này ต่อนั่นนะโอเคจังปราสัญญาทมิงกันดอลจดมวยกับบ้านทำมิงกระโดดจดปีนี่กับบ้านอันนี้ double quote มุน single quote ใบดองอันนี้ double quote ใบดองจังวิจัยจะชี้คอมเมนต์nàyให้มวยติดบางสันจะบองปอนได้เจวินนะเราละ print บางสันจะบองปอนได้เจวิน print ให้บองปอนบัดอันนี้เจม้าให้บัดเจจังอันนี้วิคลายที่ชี้ statement วินนะอันนี้วิคลายที่ชี้ statement วินให้ขนมนี้print หนึ่งอ๋อขนมนี้ print หนึ่งอ๋อบองปอนจ้อง print multiple line จ้อง print ชาน line ยังอาจปราสไตล์หนึ่งกับบ้านนะสัญญาใบจดใบดองทำมินกระโดดใบดองจังบัดพุงเจาะบัดพุงเจาะให้บองปอนรันtới หนึ่งคืนอันนั้นไงอันนี้เขาคืนnàyจะเมื่อจังบองปอนโจtới control F5 มั้งรันโอเคเคยยัดอันนั้นก็รันให้อันนี้ก็รันnàyเคยnhéจังวิพิเศษได้สำหรับ Pythonหรือเมื่อก็ยังลบปีนี่ยังด่าแต่มวยนี่นะด่ามวยนั่งกับบ้านโดยแค่นี้ได้คือรันโค้ดนั่งโดยแค่นี้วิคลายติด statement วิเลยคลายติด command nàyโอเคจังบองปอนรันtới control run มั้งเคยเนี่ยวิจัยจังโดยแค่นี้จังสังคมท่าบองปอนอยู่เปียปอนจมูกแต่นังการประปรา syntax ให้นังการประปรา comment ในขนม Pythonให้บางสันจีบองปอนเมียนสำนวนประแทมบ่าคืออาจคอมเมนต์ในขนมวิดีโอข้างกลางน้องม้าให้ขยมนังพิจิมฉลายต่อบองปอนต่างออกนี่
ហើយរំលឹកឡើងវិញបន្តិច syntax គឺនៅក្នុង Python សំខាន់ត្រង់ការចូលបន្ទាត់ណាការចូលបន្ទាត់គឺសំខាន់ការចូលបន្ទាត់យ៉ាងហោចណាស់ក៏ត្រូវចូលបន្ទាត់មួយ space ដែរណាមួយ space មានន័យថាយើងចុច space bar ម្ដងនៅលើ keyboard ឬមួយក៏បងប្អូនចុចមួយ tab ទៅអានឹង recommend ដែរវាមើលទៅស្អាតណាអានឹងសម្រាប់ការចូលបន្ទាត់នៅក្នុង Python គឺវាច្បាស់អារឿងចុះបន្ទាត់ដោយសារអីតែវាអត់មានប្រើគ្នាប្រើអីបើកបិទដូចគេគឺវាទៅសេយកមកដូចសេអង់គ្លេសអញ្ចឹងហើយមួយទៀតការប្រើប្រាស់ comment គឺអញ្ចឹងវាមាន single line គឺយើងធ្វើបែបហ្នឹងដាក់វានៅពីក្រោយសញ្ញាទ្រង់ជ្រូកហើយបើសិនជាយើងចង់ឲ្យវា multiple line យើងដាក់វានៅក្រោយសញ្ញានេះធ្មេញកដុល3នេះចុច3ហ្នឹងឬមួយក៏អា double quote ហ្នឹងអានេះ3ដងបាទអញ្ចឹងអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះចាំជួបគ្នានៅវីដេអូក្រោយខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពាក់ព័ន្ធជាមួយទៅនឹងការប្រើប្រាស់អញ្ញត្តិអថេរឬមួយក៏ variable នៅក្នុង Python បាទអញ្ចឹងជួបគ្នាវីដេអូក្រោយទៀត